low。low， 你说吧。爸，你说。人生正从第二目的。白那山那。那山风痛，我下门啊，本台姐，避开哎，下什么了吗？本来人生正目的了。爸爸。ở đây trong mình mẹ chạm mơ nhầm nhà lui từ ao từ ai chạm đi về mặt nhà mặt tam lịch nắng á ba bằng bạn là ngay đã làm trong mà ủ tới làm trong nó làm trong tim riệp quần tai chẳng gì tha mà đó là bị tè mà nhầm mà đọc cùng thông mà ba mà nhầm nhầm cua chết quá biển đó này được được một nhầm ở đây bao đời ở đó chẳng chạm hiệp trong tam đang ao mà ba ở quần là ba sôm chú thu nào nếp đứng yên trên thùng nhỏ tao ở trong bờ dương chấm nồi pí គឺតែជនរបស់យើងមួយគាត់បានកំងរួចទៅហើយ2ខែបើ2ខែមុននៅខាងកំពង់ធំឥឡូវគាត់យកមួយទៀតបាទអានេះទៅខាងបាទទៅខាងកាចេះអញ្ចឹងទៅខាងខេត្តកាចេះហ្នឹងក៏ច្រើនដែរហើយកំពង់ធំហ្នឹងក៏ច្រើនដែរណាអញ្ចឹងបើសិនអ្នកនេះចង់បានជាមួយនឹងធុងភ្នោះពងមាន់ពងទាពងក្រួយបោកជាមួយនឹងពងក្រួយរបស់យើងភ្នោះបានរួចសាច់រួចពូជជាមួយនឹងកូនក្រួយមានស្រាប់អ្នកនេះអាចទៅតងកំងមកលេខទូរស័ព្ទនៅលើអេក្រង់ហ្នឹងបាទโอเคឥឡូវមានប៉ុណ្្នឹងទេយើងយកទៅកាន់តាក់ស៊ីតែម្ដងណាអរគុណបើសិនជាចង់បានតេតងកំងមកខាងខ្ញុំមកបាទអរគុណបាទសួស្ដីអ្នកថ្ងៃនេះយើងចេញធុងភ្នោះចំនួន2គឺចេញទៅខាងកំពង់ធំគឺគាត់ទេមកយកមួយទៀតហើយមួយទៀតចេញទៅខាងកំពង់ចាមគឺគាត់យកមួយទៀតដែរអានេះយើងចេញធុងភ្នោះចំនួន2គឺចេញទៅខាងកំពង់ធំយកមួយទៀតចេញទៅខាងកំពង់ចាមយកមួយទៀតតាមខេត្តគាត់បានប្រើរបស់ខ្ញុំពីមុនមកឥឡូវគាត់យកម្នាក់មួយមួយទៀតបាទហ្នឹងហើយបើសិនអ្នកនេះចង់បានជាមួយនឹងពងមន់ពងទាពងក្រួយនិងក្រួយសាច់ក្រួយពូជកូនក្រួយតាក់តោមកខាងខ្ញុំបានណាតាក់តោមកខាងខ្ញុំបានលេខទូរស័ព្ទនៅលើអេក្រង់នឹងមាន010 7337 96 076 73 លេខ4ក្រេ4រួមជាមួយនឹងធុងភ្នាក់របស់យើងទទួលបានជាមួយអ្នកកំត្រប្រប្រាស់ច្រើនញោះល្អស៊ីភ្លើងតិចបាទយើងផ្ញើជូនគ្រប់ទីកន្លែងឲ្យតែម្ដងបាទអានេះអ្នកមិនយកដល់ផ្ទះអានេះយកមិនយកដល់ផ្ទះប៉ុន្តែអត់ដាក់កញ្ចក់ឲ្យគាត់ទេបាទអត់ដាក់កញ្ចក់ឲ្យគាត់ទេហ្នឹងហើយអញ្ចឹងអរគុណច្រើនណាអរគុណឥឡូវយើងរៀបចំចូលដាក់ស៊ីតាក់ស៊ីទៅខាងបាទយើងចេញ3ធុងយើងបន្ថែមទៅខាងប៉ុយប៉ែមួយទៀតបាទនេះទៅខាងប៉ុយប៉ែមួយទៀតបាទអញ្ចឹងបើសិនណាចង់បានជាមួយនឹងធុងភ្នាក់ពងក្រួយពងមន់ពងទាហើយពងក្រួយកូនក្រួយក្រួយសាច់បាទតាក់ទងមកខាងខ្ញុំបានលេខសាំលើអេក្រង់តែម្ដងហើយយើងមានអីវ៉ាន់របស់យើងដុំសាអគុយ1អញ្ចឹងបើសិនអ្នកនេះចង់បានជាមួយនឹងដុំសាអគុយឧបករណ៍ផ្សេងផ្សេងតាក់ទងនឹងគ្រឿងលេខនេះដែលខ្ញុំបានផុសហ្នឹងអាចតាក់ទងមកខាងខ្ញុំបានផងដែរអូខេឥឡូវយើងមានប៉ុណ្ណឹងអរគុណ